Chào các bạn. Ngày hôm nay chúng ta sẽ tiếp tục buổi học số 41 tương ứng với bài học số 61 trong sách giáo khoa. Chúng ta sẽ vẫn tiếp tục học đánh vần với phụ âm lô, lô bằng tọ. Chúng ta sẽ vẫn học cùng với thầy Mao Minh Kha. Các bạn cùng theo dõi. មេរៀនទី61ថ្នាក់ទី1គឺយើងរៀនប្រកបនឹងព្យញ្ជនៈលហើយនឹងលបន្តក់កលកនឹងលកលកលចូលចូលនឹងលចូលចូលតលតនឹងល តលតលយលយោនឹងលយលយលវលវនឹងលវលវលគុលកនឹងលកលបន្តមួយគុលគុលជុលជនឹងលចលបន្តមួយជុល ជុលទល់តនឹងលតលបន្តមួយទល់យល់យនឹងលយល់បន្តមួយយល់យល់វល់វនឹងលវល់បន្តមួយវល់វល់វាលវានឹងលវាល ពីលពីនឹងលពីលពីលគៀលគៀនឹងលគៀលវលវានឹងលវាលបន្តមួយវលពាល់ពីនឹងលពីលបន្តមួយពាល់កលគៀនឹងលគៀលបន្តមួយកលបាទឥឡូវយើងមើលរូបភាពបងប្អូនបាទនេះគឺរូបភាពពិលបាទ ពិនឹងលពិលបាទនេះគឺរូបភាពជុលបាទគោកំពុងតែជុលគ្នាណាបងប្អូនបាទបាទវិនឹងលវិលវិលពិលពិនឹងលពិលពិលពុលពុនឹងលពុលមួលមួនឹងលមួលមើលមើនឹងលមើលយូលយូនឹងលយូលរៀលរៀនឹងលរៀលតតួនឹងលទួលតទួលតទួលរុំដួនឹងលដួលរុំដួល រំដួលរសៀលរសៀនឹងលសៀលរសៀលអំពិលអំពែកអំពិនឹងលពិលអំពែនឹងកពែកអំពិលអំពែកបូណាតទួលលុយ100រៀល2រំដួលបាទបអូបោណអាណាតតួនឹងលទួលលុនឹងយកលុយមួនឹងយកមួយរនឹងយករយរានឹងលរៀលពោអ៊ីពីរអ៊ុំរុំដួនឹងលដួលបូណាតទួលលុយ100រៀល2រំដួលពេលរសៀលពូម៉ាល់រវល់លេងបាល់បាទពេលនឹងលពេលរសៀនឹងលសៀលពូអ៊ូពូមសម្រាប់ពីមម៉ានឹងលម៉ាល់បន្តមួយម៉ាល់រវនឹងលវលបន្តមួយវល់លេនឹងងលេងបានឹងលបាល់បន្តមួយបាល់ពេលរសៀលពូនម៉ាល់រវល់លេងបាល់បាទនេះគឺរូបភាពពិលណាបងប្អូនបាទនេះគឺរូបភាពគោជុលណាបាទជុលបាទគោកំពុងតែជុលគ្នាកលចូលតលយលវលគុល ជុលទល់យល់វល់វាលពីលគៀលវល់ពាល់កលវិលពិលពុលមួលមើលយល់រៀលទទួលរំដួលរសៀលអំពិលអំពែកបូណាទទួលលុយ100រៀលពីរំដួលពេលរសៀលពូម៉ាល់រវល់លេងបាល់អរគុណបងប្អូនបាទនេះគឺរូបភាព7ហើយនេះគឺរូបភាពគោកំពុង Các bạn ơi, như vậy là chúng ta đã kết thúc xong bài học về phần đánh vần với phụ âm lô lô bạch tọ rồi các bạn nhé. Các bạn có thể xem lại tất cả các video đã học để mà cùng thực hành lại. Hẹn gặp các bạn ở những video tiếp theo.